បាទជំរាបសួរបងប្អូនទាំងអស់គ្នាយ៉ាងនេះខ្ញុំនិយាយរឿងម៉ាស៊ីនកិនស្រូវស្លៃកិនដាំស្រូវស្លៃអាហ្នឹងគេកិនសម្រាប់ចំណីនេះគេកិនសម្រាប់ចំណីគោក្របីសាច់គោសាច់ក្របីសាច់គោពេលអ្នកស៊ីអញ្ចឹងគេស៊ីម៉ាស៊ីនហ្នឹងថ្ងៃយ៉ាងនេះខ្ញុំនិយាយរឿងហ្នឹងថ្ងៃគេកិនមិត្តបានដឹកខ្លួនណាយកទៅអីចឹងបាទបងប្អូនហ្នឹងវា tractor អាហ្នឹងរបស់ឥណ្ឌាក្រុមហ៊ុនឥណ្ឌាហ្នឹងហើយ tractor ក្រុមនេះម៉ាស៊ីនអាហ្នឹងក៏ប្រហែលរបស់ឥណ្ឌាដែរព្រោះតែសេក្រុមហ៊ុនក្រានទីក្រុមហ៊ុនអសឥណ្ឌាដែរនេះគេសេក្រានទីនេះម៉ាស៊ីនអាហ្នឹងក៏ប្រើគ្រាន់តែវាសំខាន់តែប្រើអាហ្នឹងវាកិនដាំស្រូវស្លៃសម្រាប់ចំណីគោក្របីសាច់គោសាច់ក្របីអីគេស៊ីហ្នឹងអាហ្នឹងគេរៀបទឹកខែហ្នឹងនឹងខែ4គេច្រត់ស្រូវស្លៃហ្នឹងបានម៉ាស៊ីនអាហ្នឹងវាកិនដាំស្រូវស្លៃអាហ្នឹងគ្រាន់តែកិនដាំស្រូវស្លៃគេអត់ប្រាច្រត់ស្រូវស្លៃណាប្រាច្រត់ស្រូវស្លៃគេផ្សេងណាអាហ្នឹងគ្រាន់តែដាំកិនតែដាំសម្រាប់ចំណីគោក្របីនេះគេតិចទៅតែមកឲ្យខៃនេះបាទតែអាហ្នឹងវាប្រើរទេរួនកដាលជប់នេះឥឡូវគេតិចទៅជប់នេះស៊ីយ៉ូហ្នឹងវាចូលកន្លែងនេះស៊ីយ៉ូហ្នឹងចូលកន្លែងបានពេលកិនដាំស្រូវស្លៃចំណីវាចូលក្នុងហ្នឹងហើយនេះឥឡូវគេមកឲ្យខៃហ្នឹងហើយគេចប់មិនមុនដំបូងស៊ីយ៉ូវាចូលក្នុងនេះបាទអត់សុទ្ធធ្ងន់ប្រហែលទេប៉ុន្តែអាហ្នឹងវាធ្ងន់គេហៅមកលេក្រៃនេះបាទត្រកតាआगे जाता हैគេយ៉ាទៅណាពេលខ្លះចប់ដៃអីក្នុងហ្នឹងណាអូខេសំខាន់អាហ្នឹងមកពីអាហ្នឹងវាប្រើ tractor ធំព្រោះតែអាម៉ាស៊ីនអាហ្នឹងហើយអាហ្នឹងក៏ជាប់ដែរចឹងវាលោតច្រើនណាពេលមកពីអាហ្នឹងឥឡូវខ្ញុំចង់ឲ្យឃើញគេកិនមិនទៅមកទៀតនេះអាហ្នឹងគេហៅសាប់ប្រទេសខ្មែរខើគេអត់ដឹងដែរនេះឥឡូវគេលបលការងារហ្នឹងពិបាកណាបងប្អូនវាហុយសិតទៅហុយខ្លាំងមែនតើនេះខ្ញុំមកពីលង្កេចមកពីខ្លាចហុយហ្នឹងហើយពេលថ្ងៃវាជិះចុលពេកមកពីហ្នឹងហុយខ្លាំងពេក tractor មួយជាប់ជាមួយម៉ាស៊ីនហើយអា tractor មួយវាដឹកចំណីហ្នឹងហើយ tractor មួយនេះអាហ្នឹងវា tractor ទូចអាហ្នឹង tractor វាធំព្រោះតែគាត់ប្រើម៉ាស៊ីនអាហ្នឹងហើយលេខក្រោយអាហ្នឹងមានបាទបងប្អូនពេលម៉ាស៊ីនច្រត់ពេលស្រូវស្លៃវាចឹងបងប្អូនផ្លឹបខៃណាវាស្រូវស្លៃវាចឹងហើយពេលកិនរូចមានតែដាមទៅមានតែចឹងដាមអាហ្នឹងគេប្រាំមួយឆ្នាំបងប្អូនពេលកិនរូចមនុស្សគេវាទុកខ្លួនបន្ទប់ច្រើនណាព្រោះតែវាត្រូវតែប្រាំមួយឆ្នាំអាហ្នឹងសំខាន់ខ្លាំងណាស់ដើម្បីចំណីគោក្របីសាច់គោសាច់ក្របីសាច់ពពែអីទាំងអស់គ្នាទាំងអស់វាស៊ីណាសំទោសបងប្អូនទាំងអស់គ្នាខ្ញុំនិយាយអត់សិទ្ធិច្បាស់បើសិនជាខ្ញុំខកអីខ្ញុំសំទោសចឹងនិយាយថាវារទេសរុញមានពីរណាមួយវាជាប់អាហ្នឹងមួយទៀតវាពេញពេញចំណីវាដឹកយកទៅឲ្យកន្លែងភៀវហ្នឹងហើយគេទិញណាវាមួយរទេរួយ2500 3000លុយរូពីស្មើលុយខ្មែរ120000 15000អញ្ចឹងណានេះ tractor ទូចនឹងយកទៅឲ្យកន្លែងភៀវអានេះទិញគេឲ្យកន្លែងអញ្ចឹងនេះអ្នកមកដៃនេះ
ខ្ញុំនិយាយអត់សិតច្បាស់ហើយខ្ញុំសំទោសប៉ុន្តែបងប្អូនឃើញវីដេអូនឹងខ្លះខ្លួនឯងទៅកុំអីនៅតាមខ្ញុំហ្មងខ្ញុំមិនប្រើភ័យច្បាស់ព្រោះតែខ្ញុំអត់បានដឹងច្បាស់ហ្មងណាប្រាប់ច្បាស់អញ្ចឹងខ្ញុំត្រូវទៅកន្លែងម៉ាស៊ីនហ្នឹងឯង